នេះគឺជាស្ករសូកូឡាអូឡាឡាស្ករសូកូឡាអូឡាឡាប៉ុនឆ្ងាញ់ញ៉ាំច្រើនមិនក្តៅក៏ក្មេងៗសាញ៉ាំស្ករសូកូឡាអូឡាឡាមើលឆ្ងាញ់ណាស្ករសូកូឡាអូឡាឡាមានលក់នៅគ្រប់ទីផ្សារជាពិសេសនៅតូបលក់ចាប់ហួយក្បែរផ្ទះលោកអ្នកសម្រាប់អាជីវករចង់កម្មង់ស្ករសូកូឡាអូឡាឡាបដុំលក់រាយសូមតេតើងតាមលេខទូរស័ព្ទនេះសុំតឡាបងបងត្រុំបីដងទៀយោទៀយោសុំតឡាបងបងត្រុំបីដងទៀយោទៀយោសុំតឡាបងបងត្រុំបីដងទៀយោទៀយោហើយបាត់កព្រឹងទៅណាហើយថ្ងៃនេះហាវាងើបពីព្រលឹមប្រហែលវាជប់ខ្ជិលហើយមើលទៅអូណូកព្រឿងកព្រឿងកូនខ្ញុំមកដាក់ធម្មតាមិនងើបទេបងប្អូនទៅតែប្រាសមត្ថភាពពិសេសចាំមើលសម្រាយរាយវាសរីមិសាអាណាមកជាទេកាត់ឡើងហ្នឹងអើយសេមិនចឹងហើយចឹងតាម៉ែម៉ែកវតយីខ្វាត់ហាញនៅដៃទៀនមកងើបទៅមួយតាអូម៉ែចូលមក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 អូទៅមកអីទៅមកទៅមកតាចង់ទៀតយកបាល់មកបងប្អូនខ្ជិលនោះខ្ជិលរកលេខដាក់គ្មានហ្មងណាមកតាំងឆ្លាំងហ្នឹងមានលេខដល់ណាទៀតឯងម៉ាម៉ាម៉ាមកថ្ងៃរះកពស់ណាណៃហើយអត់គិតនាំគ្នាមកតាក់មកផឹកអីទេឯងមានកូនកំមុំ2នាក់អាខ្ជិលនោះខ្ជិលសំបីតតាក់កូនតែមកហើយអាថ្មហ្នឹងកូនតែដោះទៀតតែច្រឡំតពីណាគេមកញ៉ែអាខ្វាន់តស្អុយមកហ្នឹងស្លាប់បីយក3ថ្ងៃហ៎ម៉ៅមិនចាំមកមកតាក់ដៃទៀតខ្វាត់កូនណាបាទហូបបាយទីយាយពុកនោះឲ្យខ្ជិលទៅពីហ៎ចាំផឹកតាក់សិនឲ្យគលោរួមដបជុំខ្ជិលបើកមកណាអើយលោកកាយលោកកូនខ្ញុំខ្ជិលនោះខ្ជិលបាយក៏មិនស៊ីតាក់ក៏មិនផឹកតាំងពីមួយថ្ងៃសុំបាយមកវាខ្ជិលឡើងខ້ອຍមនុស្សអស់ខ្ញុំនិយាយពុកខ្ញុំសែតអើតាតាតាចាំពុកនាំចូលឡានឲ្យបាក់សែតពុកឯងចូលជាមួយខ្ញុំតិចទៅខ្ញុំខ្ជិលទៅហ៎អូយអោះអាជ្រួយអញទៅមកពីណាហ្នឹងបានដើរដូចអស់សង្ឃឹមក្នុងជីវិតម៉ែហឹមគ្នាចេះទៅដើរឲ្យផុតពីផ្ទះទៅផឹងកូនគ្នាពេលខ្ជិលនឹងខ្ជិលហើយអវ៉ាន់អញទៅណាហ្នឹងបោលអីក៏លឿនម៉េះឃើញចំណៃអីណៃយើងមិនឆ្កែណាថាលេងយើងហ្នឹងគាត់តែដើរទៅផុតពីផ្ទះហេធុញកូនយើងនោះខ្ជិលនោះខ្ជិលអូអញ្ចឹងយើងនេះតែខ្លួចដូចតែគ្នាអូមែនដល់តែលេងតែគ្នាអ្ហ៎
ូនឯងដេកកៅចតាមិញចិត្តធ្វើសាច់ឲ្យធូរចិត្តទៅគ្នាក៏អញ្ចឹងដែរអូអាវ៉ាន់ហើយមិនមើលព័ត៌មានអត់ព័ត៌មានអីគេភ្លើងឆេះព្រៃអាម៉ាស៊ូននៅប្រេស៊ីលម៉ែណៃម៉ែនហើយចុះសត្វនៅក្នុងព្រៃមិនស្លាប់អស់ហើយទេអីគូអានមើលទៅណាអេអាជ្រុយដល់ពេលភ្លើងឆេះព្រៃអញ្ចឹងវាអាចប៉ះពាល់ដល់អីខ្លះទៅភ្លើងឆេះព្រៃអាម៉ាស៊ូនណាវាអាចធ្វើឲ្យផែនដីបាត់បង់អុកស៊ីហ្សែន 20%អូអញ្ចឹងដើមឈើមានសារៈសំខាន់ណាស់ណោះដើមឈើស្រូបឧស្ម័នពុលនៅក្នុងបរិយាកាសហើយបញ្ចេញមកវិញនៅឧស្ម័នអុកស៊ីហ្សែនហើយការបាត់បង់ព្រៃឈើផ្ដល់ផលប៉ះពាល់ជាច្រើនទៀតដូចជាស្អីខ្លះចាំស្ដាប់ណាទី1ធ្វើឲ្យផែនដីឡើងកម្ដៅទី2ធ្វើឲ្យផែនដីជួបគ្រោះធម្មជាតិញឹកញាប់ដូចជាភ្លៀងមិនទៀងទាត់ខ្យល់កន្ត្រាក់ខ្យល់ព្យុះទឹកជំនន់កោរន្ទះនិងអីជាច្រើនទៀតណាហើយនៅមានអីទៀតហើយទី3គឺធ្វើឲ្យផែនដីយើងបាត់បង់ប្រភពអុកស៊ីហ្សែនអូហើយអញ្ចឹងយើងគួរធ្វើយ៉ាងម៉េចវិញយើងគួរទំនងគ្នាកាត់បន្ថយឬបញ្ឈប់ការកាប់ព្រៃឈើហើយនាំគ្នាដាំដើមឈើឡើងវិញអញ្ចឹងពេលគ្នាទៅផ្ទះវិញគ្នានឹងដាំដើមឈើឲ្យច្រើនព្យាបាលដំបៅផែនដីដោយការដាំដើមឈើឡើងវិញសំណប់ចិត្តចាបងតើទៅសម្រាប់ស្រុកខ្មែរស្អាតទេសំណប់ចិត្តចាស្អាតណាស់បងតើអូនចូលចិត្តទេសំណប់ចិត្តចាចូលចិត្តនោះណោសត្វគោតើអូនធ្លាប់ឃើញទេសំណប់ចិត្តចាអូនមិនដែរឃើញទេសំណប់ចិត្តតើអូនដឹងទេសំណប់ចិត្តចាបងជីវិតប្រិយប្រពន្ធយើងត្រូវចេះស្រឡាញ់គ្នាចាសំណប់ចិត្តតើអូនងួយគេឲ្យមែនទេសំណប់ចិត្តចាបងគេមកសំណប់ចិត្តដឹងអីគេនោះសំណប់ចិត្តទៅគេមកសំណប់ចិត្តចាសំណប់ចិត្តបាទសំណប់ចិត្តចាសំណប់ចិត្តសំណប់ចិត្តហាយ៉ាងម៉េចហើយសំណប់ចិត្តអាសំណប់ចិត្តទៅលះសេអូយបាត់ម៉ៅទៅណាមអូនអើយមិនបើកផ្នែករកគាត់តិចតើព្រួយដល់រាវមកយ៉ាបបាយឃ្លានបាយបបាយឃ្លានបាយបបាយអវ៉ាន់អូមានការអីអាជ្រុយអូញ៉ាំស្ករសូកូឡាអូឡាឡាទៀតគ្នាជិតញ៉ាំណាគ្នាជិតញ៉ាំណាហ្នឹងគ្នាញ៉ាំរងៃហើយអញមករើគ្នាមានការអីអាជ្រុយអូគ្នាចង់មកប្រាប់អញថាឲ្យឯងនាំកូនស្រីឯងទៅប្រឡងខ្ជិលផងគឺធ្វើនៅផ្ទះគ្នាអីគេប្រឡងខ្ជិលល្មាច់ហើយកម្មវិធីហ្នឹងមានឈ្មោះអីគ្នាឬគេនិយាយថាកម្មវិធីដកខ្ជិលខេមបូឌាដកខ្ជិលខេមបូឌាកម្មវិធីហ្នឹងល្បីណាស់គ្នាទៅលើមិញហ្នឹងវ៉យោអញ្ចឹងគាត់ជាតែនិយាយដែរហើយឯងនាំកូនទៅអត់ចាំមើលសិនហើយបើឈ្នះបានអីខ្លះគ្នាឬគេនិយាយថា
បាន500អូយនឹង500ស្អីទេប្រកាសជា500លានរៀលហើយគ្នានឹងឲ្យកូនគ្នាទៅហើយគេថាបានដាល់លេជួយពិភពលោកទៀតណោះអូ my god ទៅទៅឯងក៏ភ្លេចនាំកូនឯងទៅលឿនណាអឺប្រកាសជាទៅហើយបានអញ្ចឹងគ្នាទៅដាក់សុខសាយទៀតសិនណាអាឆ្លៃអាឆ្លៃឆាប់ហាថៃអវ៉ាន់ថៃឯងថាឲ្យនាំគ្នាឯងអូយអរគុណហើយបាត់ភាកតាមពុតទៅឯងមិនឲ្យគ្នាច្រើនចឹងទេខ្ញុំមិនអស់ទេអរគុណនេះណាឯងពុតជាចិត្តល្អមែនមែនទេហើយឯងកាន់តែជឿគ្នាទៅធ្វើអីអូយគ្នាច្រឡំដៃជឿត្រឡប់គ្នាទៅហើយទៅលេងតាពីណាបាត់វាជើងពីណងបានចង់ឈប់ច្រឡាមកដាក់វាជើងចុះហើយយកនំຕົកហើយត្រឡប់ទៅផ្ទះវិញច្រឡំតិចម្បានពូលើអើយពូលើអើយពូលើអូពីណាហើយអីណងអូជិះពេបជួយធំអត់ហងសុយនឹងសោះមានការអីអ្នកយាយចង់លើតកូនអ្នកឯងខ្ជិលដែរអីនឹងឲ្យខ្ជិលហ្នឹងហើយបើខ្ជិលអញ្ចឹងណាឲ្យទៅប្រឡងកម្មវិធីដឹកខ្ជិលខេមបូឌាលោកតាខ្ញុំមកហើយបានរង្វាន់អីខ្លះអ្នករង្វាន់ណាបានតប្រាក់500លានរៀលហើយបានដាក់ជួយពិភពលោកទៀតណាអូច្រើនណាស់ណូហើយគេប្រឡងឲ្យណាដែរអ្នកលងងៀចហ្នឹងអូតាខ្ញុំនាំកូនខ្ញុំទៅចាអញ្ចឹងកុំភ្លេចទៅរង្វាន់ច្រើនណាស់ណាខ្ញុំទៅណាអ្នកជួយឈប់ចាហើយខ្ញុំមែនហើយធ្វើអីអើយត្រឡប់ខ្ញុំឲ្យអ្នកអើយអត់ទៅផ្ទះពីណាម្ចាស់គេបាត់បើជើងរហូតកុំប្រកាន់ណាអ្នកបាយវារំដោះជុំទេមើលទៅនេះគឺជាកម្មវិធីដកខ្ជិលខេមបូឌីសូមស្វាគមន៍ខោលីណាកម្មវិធីនេះដែរឧបត្ថម្ភធំដោយហាងលក់មីឆូសសំណាងល្អសម្រាប់ចិត្តទាំងអស់គ្នាកុំឲ្យខាតពេលវេលាយូរកម្មវិធីនេះសូមចាប់ផ្ដើមឥឡូវនេះសូមអញ្ជើញបេក្ខជនទី1ឈ្មោះថាប៉េងប៉ោះហៅកាត់អាប៉ោឡើងមកផ្ដល់បទសម្ភាសន៍ហៅទៅអីអឺពេលទំនេរតើបងចូលចិត្តធ្វើអ្វីដែរដេកហើយពេលញ៉ាំបាយតើបងញ៉ាំយ៉ាងម៉េចដែរញ៉ាំដេកពួកខ្ញុំបញ្ចប់ចាបងអាចទៅទីកន្លែងបានឥឡូវនេះសូមអញ្ជើញបេក្ខនារីទី2ឈ្មោះថាលីសាហៅកាត់កតុញឡើងមកលើវេទិកាទំនេរបងចូលចិត្តធ្វើអ្វីដែរអេចៃឥឡូវនេះសូមអញ្ជើញខាងនារីទី3ឈ្មោះថាកតោបឡើងលើវេទិកាជំរាបសួរបងអូនចាជំរាបឆ្លើយហើយហើយខ្ញុំមកធ្វើអីក្នុងមួយថ្ងៃតើបងមួយតាក់ប៉ុន្មានដងដែរមកទឹកម្ដងម៉ែមើលឲ្យទៀតចាតើរត់ថ្ងៃនេះបងដកដង្ហើមដែរទេអត់ហងខ្ជិលចាបងអាចទៅទីកន្លែងបានអូនទាំងអស់គ្នាតាពេលនេះអបិគជនដែលត្រូវប្រឡងហើយមែនទេឈប់អ៊ំឈប់អ៊ំនៅកូនខ្ញុំមួយទៀតតាកូនរបស់បងស្រីណាណាដែរយកលើទីហក់វាខ្ជិលចឹងមកមកផ្លែតែខ្ញុំទៅហៅវាកព្រឿងចុះមកខំតិចមកកូនកព្រឿងកព្រឿងខ្ញុំទៅប្រឡងដល់ខ្ជិលខេមបូទៀតទីគឺណាណាកូនណា
អូយខ្ញុំមិនទៅមកអើយមកខ្ញុំកចាលអើយលឺអើយចុះមកក៏ព្រឿងអើយអូខ្ញុំកចាលមកចាលអីមកទៅប្រឡងអូខ្ញុំកចាលអើយលឿនមកមើលងាប់ងាប់ងាប់ហូយខ្ញុំខោជិះនោះកូនខ្ញុំមិនខ្ជិលជិះលីផេរបស់កម្មវិធីដឹកខ្ជិលខេមបូឌីបានទៅលើបានទៅលើបានទៅលើមីកព្រៀងសម្រាប់ចិត្តឲ្យកុំឲ្យកូនបងជួបអូនដឹងឯងឲ្យផ្ទួកឥឡូវនេះជាពេលវេលាដែលត្រូវប្រគល់ប្រាក់រង្វាន់ចំនួន500 500ចំនួน500រៀលជូនដល់កញ្ញាកព្រឿងនោះជាមួយនឹងការដើរលេងជុំវិញពិភពលោកយ៉ាងម៉េចហើយបងស្រីនិងបងស្រីដែរលេងជុំវិញពិភពលោកសប្បាយដែរទេសប្បាយប្រកាសយកអីម៉ាំងខ្វិតឥឡូវហ្នឹងបងប្អូនអើយពិតជាបានដើរលេងជុំវិញពិភពលោកមែនគាត់លោកយើងហ្នឹងកប់យោបល់នេះគឺជាស្កលសកលាអូឡាមានស្កលសកលា